ឱសថសម្រាប់បំបត្តិការឈឺចាំនិងហើមក្រេចថ្លោះគីណាល់អ៊ីបុយចាសសូមស្វាគមន៍មកកាន់វគ្គទី2នៃកម្មវិធីផលិតផលកម្ពុជានៅក្នុងរៀងរាល់វគ្គទី2យើងតែងតែនាំមកអ្នកជួបជាមួយនឹងវាគ្មិនសំខាន់សំខាន់ហើយក៏តែងតែលើកឡើងនៅប្រធានបទដែលគួរឲ្យចាប់អារម្មណ៍សម្រាប់ផលិតផលកម្ពុជារៀងរាល់សប្តាហ៍ដោយឡែកទៅសប្តាហ៍នេះយើងនាំលោកអ្នកទៅជួបជាមួយនឹងលោកងួនឡៃដែលគាត់គឺជាប្រធានសមាគមលើកកម្ពស់មរិកកម្ពុជាដែលប្រធានបទយើងលើកយកមកពិភាក្សានេះគឺពាក់ព័ន្ធជាមួយនឹងបញ្ហាប្រឈមនានានិងលទ្ធផលនៃការប្រមូលផលមរិកកម្ពុជាដែលជាតំណែងសម្គាល់ភូមិសាស្ត្ររបស់គេរបស់ប្រទេសកម្ពុជាសម្រាប់ឆ្នាំ2016នេះដូច្នេះសូមអញ្ជើញលោកអ្នកទៅតាមដានទស្សនានៅកិច្ចសម្ភាសន៍នេះដូចតទៅជំរាបសួរលោកបាទបាទលោកងួនឡៃថាលោកអាចបញ្ជាក់បានទេថាការប្រមូលផលម្រេចកម្ពុជានៅក្នុងឆ្នាំ2016នេះមកទល់នឹងពេលនេះតើយើងបានសម្រេចលទ្ធផលយ៉ាងណាហើយបាទយើងចាប់ផ្ដើមប្រមូលផលអាពីពាក់កណ្ដាលខែ3មកជាទូទៅពាក់កណ្ដាលខែ3រហូតមកដល់ពេលនេះហើយយើងសរុបជាទូទៅយើងឃើញតែចម្ការខ្លះវាបាន 50% ចម្ការខ្លះ 70% ចម្ការខ្លះបាន 80% អញ្ចឹងប៉ុន្តែបើយើងគិតជាមធ្យមជាទូទៅនៅក្នុងតំបន់ផលិតកម្មរិទ្ធិកពតទាំងអស់យើងទំពឹងថាយើងប្រមូលផលបានជុំវិញ6ទៅ 70% ប៉ុណ្ណឹងមកដល់ពេលនេះតើលោកអាចបញ្ជាក់បានទេថាចំណុចអីដែលធ្វើឲ្យការប្រមូលផលម្រេចនៅក្នុងតំបន់ផលិតកម្មកម្ពុជានោះវាមិនបានស្របគ្នាទៅតាមអ្វីដែលក្រមទុកដូចជាសមាគមដែលបានកំណត់នៅក្នុងសភាបន្ទុកនោះមកឆ្នាំនេះហើយឃើញថាវាមិនប្រក្រតីដូចយើងបានកំណត់នៅក្នុងសភាបន្ទុកផលិតកម្ពុជាថាយើងចាប់ប្រមូលផលពីថ្ងៃ1ខែ1រហូតដល់ថ្ងៃ31ខែ5ដែលយើងប្រកបការបញ្ចប់ការប្រមូលផលដោយសារមូលហេតុមកពីធាតុអាកាសមកដល់ពេលនេះគឺវាប្រែប្រួលខុសពីពេលពីមុនមកដូច្នេះវាធ្វើឲ្យរដូវកាលប្រមូលផលចេះតែពយារហូតមកដល់ពេលនេះយើងទើបតែចាប់ផ្ដើមប្រមូលផលដោយបានរ៉ៃរ៉ាប់ខាងដើមអញ្ចឹងរហូតមកដល់ថ្ងៃនេះក្រោយពីពេលរាំងស្ងួតយូរចាប់ផ្ដើមភ្លៀងក៏មានវាភ្លៀងជាប់ពី3ថ្ងៃដូច្នេះវាធ្វើឲ្យយើងស្ទះការប្រមូលផលដោយសារបើយើងប្រមូលវាអត់ថ្ងៃហើយអញ្ចឹងដូច្នេះយើងបញ្ចប់ប្រជុំការប្រមូលផលសិនចាំពេលដែលយើងរាំងបានយើងប្រមូលព្រៀតបានអញ្ចឹងមើលទៅការកំណត់របស់សភាបន្ទុកដែលលោកបានលើកឡើងគឺថាយើងនឹងបញ្ចប់នៅក្នុងខែ5នេះខែឧសភានេះប៉ុន្តែដោយសារតែបញ្ហាអាកាសធាតុយើងថាយើងពន្យាតែមើលទៅយើងអាចនឹងពន្យាដល់ពេលណាក្នុងការប្រមូលផលនេះការប្រមូលផលសម្រាប់ឆ្នាំ2016នេះយើងអាចពន្យារហូតយ៉ាងឆាប់បំផុតដល់ថ្ងៃ15ខែ6ទើបយើងចប់បានព្រោះយើងឃើញស្ថានភាពជាទូទៅវានៅច្រើនយ៉ាងវាអាចដល់ថ្ងៃ15ខែ6ទើបបញ្ចប់ពីច្រើន 90% អាចចប់នៅក្នុងថ្ងៃ15ខែ6បាទតើការរំពឹងទុករបស់យើងនោះថាយើងនឹងអាចប្រមូលផលបានបរិមាណប៉ុណ្ណាដែរទេសម្បីឆ្លើយតបនឹងការបញ្ជាទិញនៅក្នុងឆ្នាំ2016តាមការរំពឹងទុករបស់យើងយើងប្រមូលទិន្នន័យទាំងអស់របស់សមាជិកយើងក្នុងតំបន់ផលិតកម្មរិទ្ធិកពតយើងថាយើងមានជុំវិញ 80% 80តោននៅក្នុងឆ្នាំ2016ក៏ប៉ុន្តែមកដល់ពេលនេះដោយសារធាតុអាកាសដោយសារវាប្រែប្រួលច្រើនចឹងទៅដូច្នេះពេលដែលយើងចាប់ផ្ដើមប្រមូលផលមកដល់ពេលនេះដោយមានតែចាប់ពីការក្តៅមកមានការភ្លៀងយើងឃើញថាវាធ្វើឲ្យអាមេរិកកំពុងតែជ្រុះជ្រុះច្រើនណាស់អញ្ចឹងបានថាយើងមិនតន់ហ៊ានសង្ឃឹមថាបាន 80% ដូចសេចក្តីសង្ឃឹមរបស់យើងទេដោយសារឥឡូវកំពុងតែប្រែប្រួលខ្លាំងដោយសារចាប់ពីក្តៅសាប់ដៀងភ្លៀងចាប់ដើមជ្រុះវាទូទៅគឺជ្រុះចឹងដូចគ្នាអញ្ចឹងបានថាយើងថាវាអាចបាត់បង់តែយើងអត់តន់កំណត់ថាវាបាត់បង់ប្រមាណ%ក្នុងសេចក្តីសង្ឃឹមរបស់យើងថាមាន80%នឹងបាទ80%
80តោននេះគឺសម្រាប់នឹងការបញ្ជាទិញឬក៏ជាគេហៅថាទិន្នផលដែលវាចម្លៃដោយសមាគមអើ80តោននេះវាជាសេចក្តីសង្ឃឹមរបស់យើងជាអ្នកផលិតដែលនៅក្នុងតំបន់ផលិតកម្មនៃកពតហើយការកំងទិញវាអាចលើសនឹងទៅទៀតក៏ប៉ុន្តែការសង្ឃឹមទុករបស់យើងថាយើងមានតែជុំវិញ80តោនប៉ុណ្ណឹងហើយដល់មានធារកាសអញ្ចឹងវាអាចដល់សេចក្តីសង្ឃឹមរបស់យើងនេះបាទប៉ុន្តែលោកអាចបញ្ជាក់បានទេថាសម្រាប់ការបញ្ជាទិញនៅក្នុងឆ្នាំនេះតើមានគេហៅថាបរិមាណប៉ុណ្ណាដែរការបញ្ជាទិញរបស់យើងក្នុងកិច្ចសន្យាកុងត្រាដែលធ្វើកុងត្រារបស់យើងយើងមាន40តោនហើយជុំវិញ40តោនដែលធ្វើកិច្ចសន្យាកុងត្រាដែលដាក់កក់តែមិនធ្វើកិច្ចសន្យាដាក់កក់ដែលគ្រាន់តែយកប៉ាន់ទៅហើយនឹងបញ្ជាទិញរបស់យើងវាអាចលើសប៉ុណ្ណឹងទៅទៀតព្រោះទីផ្សាររបស់យើងឥឡូវនេះវាមានច្រើនបន្ថែមទៀតឥឡូវនេះជាកុងតែគិតគូសិក្សានាំទៅចិត្តដៃគោនាំទៅការងារត្បូងទៀតតើលោកអាចព្រៀបឈៀបបន្តិចបានទេថាក្នុងការប្រមូលផលពីមួយឆ្នាំទៅមួយឆ្នាំម្រេចកំពតនឹងមានការកើនឡើងក្នុងកម្រិតណាដែរទេយើងប្រៀបធៀបនឹងឆ្នាំ2014យើងនិយាយពី2014យើង2014យើងមានតែ32តោនទេអើ2015យើងមាន60តោនហើយ2016នេះយើងសង្ឃឹមថាយើងនឹងមាន80តោនហើយយើងបើយើងប្រៀបធៀបមើលទៅមួយឆ្នាំទៅមួយឆ្នាំគឺផលិតផលយើងកើនឡើងជាលំដាប់ជើងហើយដោយសារទី1ផ្ទៃដីយើងក៏អោយផលក៏កើនយើងមាន20ហិកតា25ហិកតា40ហិកតាដូច្នេះឆ្នាំនេះយើងមានផលិតផលដែលអោយផ្ទៃដីដែលអោយផលជុំវិញ45ហិកតាអញ្ចឹងបានយើងប្រមូលទៅនៅនៃមកតែក្នុងដៃយើងថាយើងមាន80តោនប៉ុន្តែដល់ឃើញអញ្ចឹងទៅយើងមិនតន់ទៅកាប់តាវា 100% ទៅ80តោនទេបាទតើចំណុចអីដែលធ្វើឲ្យមានការកើនឡើងនៅទិន្នផលមរិចពីមួយឆ្នាំទៅមួយឆ្នាំជាចំណុចអីដែលធ្វើឲ្យមានការកើនឡើងអាទី1ដោយសារទីផ្សារអាមេរិកកពតកាន់តែល្បីឈ្មោះហើយទីផ្សារកម្ងមកជាទិញច្រើនដូច្នេះទន្ទឹមនឹងការបញ្ជាទិញច្រើនអតិថិជនដែលចំណាប់អារម្មណ៍ពីអាមេរិកកពតកំពុងតែចូលរួមក្នុងការពង្រីកទីដីហើយដាំដុះហើយបង្កើនទីដីពង្រីកទីដីដាំដុះហើយស្របនឹងយុទ្ធសាស្ត្ររបស់សមាគមដែលកំណត់ថាពង្រីកទីដីបង្កើនទិន្នផលគាត់គង់ទីផ្សារនេះហើយដូច្នេះមកដល់ថ្ងៃនេះកំពុងតែសម្រេចយុទ្ធសាស្ត្ររបស់សមាគមហើយបាទបើតាមព័ត៌មានដែលខ្ញុំទទួលបានគឺថាក៏ទន្ទឹមនឹងភាពល្បីល្បាញរបស់អាមេរិកកពតនេះក៏មានការខ្លាញ់បន្លំនៅផលិតផលសម្ពល់ភូមិសាស្ត្រអាមេរិកកម្ពុជានៅលើទីផ្សារមួយចំនួនដល់ផងដែរចំណុចនេះលោកមានប្រសាសន៍ថាម៉េចយើងឃើញថាអាមេរិកកម្ពុជាដែលខ្លាញ់ខ្លាយដែលពាក់ផ្លាកឈ្មោះអាមេរិកកម្ពុជាគឺមានច្រើនណាស់លើទីផ្សារណែជាពិសេសទីផ្សារទេសចរនៅសៀមរាបយើងមកតាមរបាយការណ៍របស់ខាងការគ្រប់គ្រងឲ្យប្រាប់យើងថាមានជុំវិញ 90% ដែលខ្លាញ់បន្លំក៏ប៉ុន្តែកន្លងមកយើងបានធ្វើការផ្សព្វផ្សាយទៅអតិថិជនណាទៅអាជីវករនៅទីផ្សារនៅសៀមរាបណាឲ្យយល់ពីនិយមន័យសម្គាល់ឯម៉ាក់សម្គាល់ភូមិប្រាសាទទំនិញការពៀរដល់ច្បាប់នឹងហើយតែមកដល់ថ្ងៃនេះណាយើងឃើញថាការខ្លែងបន្លំក៏នៅតែមានជាមិនតាមតបដើម្បីទល់នឹងការខ្លែងបន្លំនេះដើម្បីជ្រើសរើសអ្នកដែលមានកថាធនមានមនុស្សអ្នកដែលចេះច្បាប់អ្នកដែលនេះអញ្ចឹងចូលរួមហើយដើម្បីធ្វើសកម្មភាពហ្នឹងទល់នឹងការខ្លែងបន្លំនេះព្រោះវាជាច្បាប់យើងមានហើយអ្វីទាំងអស់គឺយើងមិនបណ្ដេតបណ្ដោយឲ្យអ្នកខិលខូចណែធ្វើទៅតាមអំពើចិត្តបាននេះនេះយើងថាយើងនឹងបក្រាបឲ្យបាននៅក្នុងឆ្នាំ2016នេះជាមួយនឹងវិធានការបែបនេះលោករំពឹងថានឹងអាចមានប្រសិទ្ធភាពក្នុងកម្រិតណាដែរនៅក្នុងនាយកដ្ឋានកម្មសិទ្ធិបញ្ញាដែលយើងពិគ្រោះយោបល់នេះយើងសង្ឃឹមថាវាបាន 100%
ព្រោះអ្នកច្បាប់ក៏ចូលរួមមួយយើងស្អីទាំងអស់ហើយខាងប៉ូលីសសេដ្ឋកិច្ចខាងអីអាជ្ញាធរដែនឯអ្នកដែលមានអំណាចនឹងចូលរួមនៅយើងហើយធានាថានឹងធ្វើណាកំពុងតែឲ្យថាខាងសមាគមយើងធ្វើលិខិតប្តឹងប្តឹងគេនឹងចាប់ដើមធ្វើសកម្មភាពព្រមព្រោះច្បាប់រដ្ឋាភិបាលមានឲ្យយើងហើយលោកបានលើកឡើងហើយថាពាក់ព័ន្ធនឹងការខ្លាចបន្លំមានចំនួនច្រើននៅក្នុងខេត្តសៀមរាបតើមានតែនៅក្នុងខេត្តសៀមរាបមួយទេឬក៏មាននៅទីដទៃទៀតដែរខ្លាចបន្លំនេះមិនមែនតែសៀមរាបទេតែយើងច្រើនតែនិយាយទិន្នន័យខេត្តសៀមរាបការពិតជាក់ស្ដែងនៅភ្នំពេញយើងឃើញហើយនៅផ្សារទំនើបមានប្រៃឈ្មោះមីកប៉ូតដោយមិនមានផលិតផលមីកប៉ូតនៅផ្សារអូអស័យក៏មាននៅផ្សារទូតពុះភ្នាក់ច្រើននៅផ្សារទូតពុះប៉ុន្តែយើងនឹងធ្វើយើងនឹងមកក្រាបហើយឧទាហរណ៍ជាក់ស្ដែងទៀតនៅកប៉ូតណេះនៅកប៉ូតណេះខេត្តកប៉ូតដែលជាតំបន់ផលិតកម្មមីកប៉ូតក៏មានដែរនៅផ្សារកប៉ូតនៅជុំវិញផ្សារកប៉ូតដែលអ្នកលក់វត្ថុអនុស្សាវរីយ៍សម្រាប់ភ្ញៀវទេសចរក៏នៅតែមានអ្នកខិលខូចប្រើឈ្មោះកប៉ូតដោយមិនជាផលិតផលមីកប៉ូតមាននៅក្នុងខេត្តកែបក៏មាននៅផ្សារក្រាមក៏មានយើងឃើញហើយតែយើងធ្វើលិខិតជូនតំណែងគេយើងបានព្រមានគេយើងបានប្រាប់គេតែគេនៅតែខ្លះស្ដាប់ខ្លះក៏អត់ស្ដាប់ប៉ុន្តែយើងថាយើងនឹងធ្វើតាមផ្លូវច្បាប់ចាប់ពីពេលនេះតទៅមុខសូមអរគុណច្រើននៅក្នុងចំណុចនេះហើយជាមួយនឹងវិធានការថ្មីនេះតើលោកមានអ្វីដែលអំពាវនាវទៅដល់អ្នកដែលខ្លាញ់បន្លំទៅនោះសម្រាប់ចុងក្រោយខ្ញុំសូមអំពាវនាវដែរទៅដល់បងប្អូនអាជីវករទាំងអស់ដែលឡែខ្លែងបន្លំលួចយកឈ្មោះអាមេរិកប៉ូតណាហើយមកប្រើនៅលើផលិតផលដែលមិនមានអាមេរិកប៉ូតហ្នឹងសូមបញ្ចប់ណាបញ្ចប់ណាពីពេលនេះតទៅព្រោះហើយយើងបានរៀបចំហើយថាយើងនឹងផ្លើប្រើផ្លូវច្បាប់ទៅលើអំពើដែលរំលោភសិទ្ធិរបស់យើងនេះបាទអរគុណច្រើនបាទអរគុណបាទចាំបន្តពីលោកអ្នកបានតាមដានទស្សនានៅកិច្ចសម្ភារនេះហើយនៅវគ្គទី2នេះក៏បានឈានចូលដល់ទីបញ្ចប់ដែរនៅវគ្គក្រោយយើងនឹងវិលត្រឡប់មកជួបគ្នាជាមួយនឹងព័ត៌មានផ្សេងៗដែលពាក់ព័ន្ធជាមួយនឹងផលិតផលនៅក្នុងស្រុករបស់យើងខណៈពេលនេះខ្ញុំសូមពេលសម្រាប់បន្តិចសិន។